តាមពិតខ្ញុំគិតថាសប្តាហ៍នេះភោជនីយដ្ឋានជាច្រើនដូចជាហាងកាហ្វេហាងអាហារគឺគាត់មានបញ្ហាមួយគឺការរៀបចំម៉ឺនុយអាហាររបស់ពួកគាត់ដែលពួកគាត់ត្រូវឈឺក្បាលក្នុងការត្រូវគិតថាតើហាងរបស់គាត់ត្រូវដាក់ម៉ឺនុយអាហារគេខ្លះហើយបន្តមកទៀតគឺគាត់ត្រូវរក designer ក្នុងការ design ទៅលើអាម៉ឺនុយអាហាររបស់គាត់ទាំងអស់ហ្នឹងហើយពេលដែល design អស់លុយម្តងហើយពួកគាត់ត្រូវឈឺក្បាលក្នុងការបោះពុំចេញមកដែលត្រូវអស់លុយម្តងទៀតចុះបើសិនជាពេលដែលគាត់បោះពុំហើយព័ត៌មានទាំងអស់ហ្នឹងខុសឬក៏ពួកគាត់ត្រូវការថែមព័ត៌មានដូចជាត្រូវថែមមុខម្ហូបត្រូវកែតម្លៃតែពួកគាត់ទៅធ្វើមិនចឹងជាធម្មតាគឺពួកគាត់បើស្ដាយលុយអត់ចង់អស់លុយម្ដងទេគឺពួកគាត់មានតែត្រូវយកអាមនុស្សចាស់របស់ពួកគាត់ហ្នឹងយកហ្វឺតយកអីឲ្យមកសរសេរបន្ថែមឬក៏ត្រូវគូសទៅលើអាតម្លៃចាស់របស់គាត់ហើយដាក់តម្លៃថ្មីអីជាដើមហើយបញ្ហាមួយទៀតគឺបើសិនជាហាងរបស់ពួកគាត់មានទំហំតូចតុអាហាររបស់គាត់ហិនតូចចឹងទៅពេលពួកគាត់ដាក់អាមនុស្សអាហាររបស់គាត់នៅលើតុទាំងអស់ហ្នឹងគឺធ្វើឲ្យកន្លែងរបស់គាត់កាន់តែចង្អៀតហើយរឿងមួយទៀតនោះគឺពេលដែលមនុស្សទាំងអស់ហ្នឹងមានរយៈពេលយូរទៅវាចាប់ផ្ដើមចាស់ចាប់ផ្ដើមប្រឡាក់ចាប់ផ្ដើមកឹកគ្រេចជាដើមហើយជាបទពិសោធន៍ផ្ទាល់របស់ខ្ញុំមួយទៀតនៅពេលដែលយើងចូលទៅញ៉ាំអាហារនៅក្នុងហាងខ្លះពេលដែលមនុស្សអាហាររបស់គាត់គឺមានតែឈ្មោះមានតែតម្លៃប៉ុន្តែយើងអត់ឃើញរូបភាពអញ្ចឹងពេលខ្លះក៏ធ្វើឲ្យយើងនឹងមានភាពស្ទាក់ស្ទើរក្នុងការកម្មង់ដែរបើសិនជាយើងអត់ស្គាល់មុខម្ហូបទាំងអស់ហ្នឹងអញ្ចឹងណាហើយខ្ញុំគិតថាបញ្ហានេះមិនមែនតែខ្ញុំទេខ្ញុំគិតថាមានអតិជនជាច្រើនទៀតដែលមានបញ្ហាស្រីគ្នារឿងហ្នឹងតែពេលដែលពួកគាត់ចូលទៅក្នុងហាងអាហារហើយពួកគាត់ឃើញមុខម្ហូបទំនងប៉ុន្តែអត់ហ៊ានហៅដោយសារតែពួកគាត់ដឹងថាតើរូបរាងអាហារហ្នឹងវាបែបណាចុះបើសិនជាឥឡូវនេះខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាយើងគ្រាន់តែមានត្រឹមតែ QR code មួយប៉ុណ្ណេះយើងអាចដោះស្រាយបញ្ហាទាំងអស់ហ្នឹងបានតែអ្នកអស់គ្នាគិតយ៉ាងម៉េចដែរសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Startup Unboxing រដូវកាលទី3វគ្គទី3ហើយនៅថ្ងៃនេះខ្ញុំនឹងណែនាំអ្នកនរគ្នាឲ្យស្គាល់អំពីខ្នាត Digital មួយដែលបង្កើតដោយគុនខ្មែររបស់យើងដែលមានឈ្មោះថា Eco App ដែលជាកម្មវិធីមួយក្នុងការជួយអ្នកនរគ្នាក្នុងការរៀបចំម៉ឺនុយអាហារបរិជ្ជៈដែលអ្នកនរគ្នាមាននៅក្នុងហាងដោយគ្រាន់តែអតិថិជនចូលទៅហាងគាត់ Scan QR Code ដែលអ្នកនរគ្នាដាក់លើតុអញ្ចឹងពួកគាត់នឹងមើលឃើញអំពីអាហារបរិជ្ជៈក៏ដូចជាតម្លៃនៅក្នុងហាងរបស់អ្នកនរគ្នាផងដែរចឹងជាជាងដែលយើងត្រូវហត់នឿយតាក់ទងជាមួយរឿង design រឿងបោះពុំផ្សេងៗយើងគ្រាន់តែមាន QR code នេះមួយនៅលើតុអាហាររបស់ពួកយើងចឹងទៅពេលដែលអតិថិជនគាត់ចូលទៅគាត់គ្រាន់តែ scan គាត់អាចឃើញមុខម្ហូបតម្លៃនៅក្នុងហាងរបស់យើងតែម្ដងចឹងខ្ញុំគិតថាវាមានភាពងាយស្រួលច្រើនហើយសម្រាប់ម្ចាស់ហាងអាហារភោជនីយដ្ឋានផ្សេងៗវិញខ្ញុំគិតថាពួកគាត់នឹងមានផលចំណេញច្រើនដូចគ្នាដែរដោយសារអីគឺពួកគាត់នៅពេលដែលពួកគាត់ត្រូវការកែតម្លៃឬក៏ត្រូវការថែមមុខម្ហូបពួកគាត់គ្រាន់តែចូលទៅក្នុងកម្មវិធីហើយបន្ថែមព័ត៌មានឬកែតម្លៃទាំងអស់ហ្នឹងវាជាការស្រេចចាំបើសិនជាអ្នកនរគ្នាជាម្ចាស់ហាងអាហារហាងកាហ្វេហើយចង់សាកល្បងជាមួយនឹងកម្មវិធីមួយនឹងចាំនៅចុងវីដេអូខ្ញុំនឹងប្រាប់អ្នកនរគ្នាហើយតម្លៃវិញគឺ free ឥឡូវខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីអីដែលយើងអាចដាក់បញ្ចូលទៅក្នុង menu digital របស់យើងបានអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាឥឡូវនេះខ្ញុំកំពុងតែនៅក្នុងហាងកាហ្វេមួយដែលហាងកាហ្វេមួយនឹងក៏ខ្វះប្រើ menu digital ដាក់ QR code បែបនេះនៅលើតុអញ្ចឹងណាអញ្ចឹងទៅពេលខ្ញុំចូលទៅទៅពេលខ្ញុំចង់កម្មង់ចង់មើល menu គឺខ្ញុំគ្រាន់តែទាញទូរស័ព្ទខ្ញុំបើកកាមេរ៉ាហើយខ្ញុំអាច scan QR code នៅក្នុងនេះតិចទៅអញ្ចឹងយើងខ្ញុំអាចនឹងមើលទៅឃើញថាអូហាងកាហ្វេមួយហ្នឹងហាងអាហារមួយហ្នឹងគឺគាត់មានមុខម្ហូបអីគេខ្លះភេសជ្ជៈអីគេខ្លះអញ្ចឹងណាអញ្ចឹងទៅពេលដែលខ្ញុំចង់កម្មង់ខ្ញុំគ្រាន់តែអាចនឹងប្រាប់ទៅម្ចាស់ហាងទៅថាសូមកម្មង់នេះកម្មង់នោះអញ្ចឹងរួចជាការស្រេចអញ្ចឹងខ្ញុំគិតថាការធ្វើបែបនេះវាម្យ៉ាងដែរវាងាយស្រួលដែរតែយើងអាចមើលឃើញអំពីមុខម្ហូបអីផ្សេងផ្សេងហើយនៅពេលយើងចង់កែប្រែព័ត៌មានតម្លៃអីផ្សេងផ្សេងគឺយើងអាចកែប្រែបានភ្លាមភ្លាមអញ្ចឹងណាបាទហើយក្នុង menu នេះក៏ពិតវាមានមុខងារផ្សេងផ្សេងទៀតដែរបើសិនជាយើងមើលទៅអញ្ចឹងឧទាហរណ៍ដូចជាទី1នេះក្រៅពីព័ត៌មានតកតងមួយនឹងអាហារភេសជ្ជៈរបស់យើងគឺយើងអាចមើលឃើញអំពីព័ត៌មានតកតងជាមួយហាងរបស់យើងបានយើងអាចដាក់លេខទូរស័ព្ទ
យើងអាចនឹងដាក់ព័ត៌មានអាសយដ្ឋានអីផ្សេងផ្សេងអានឹងជាមួយទៀតហើយបន្ថែមពីហ្នឹងគឺយើងអាចនឹងដាក់ Wi-Fi ហ្នឹងហើយអញ្ចឹងនៅកន្លែងនេះម្យ៉ាងដែរដែលយើងអាចដាក់ព័ត៌មានតាក់ទងមួយ Wi-Fi របស់យើងថាហាងរបស់យើងមាន Wi-Fi ឈ្មោះអី password អីគេដែលយើងឃើញហាងកាហ្វេខ្លះហាងអាហារខ្លះគឺគាត់ត្រូវដាក់អា QR code បិទលើជញ្ជាំងដែលធ្វើឲ្យខូចសម្ព័ន្ធភាពអីផ្សេងផ្សេងណាហ្នឹងហើយហើយកន្លែងខ្លះទៀតគឺពួកគាត់ត្រូវទៅស្នើសុំអាលេខ code password អីពីបុគ្គលិកនៅកន្លែង counter អីជាដើមហ្នឹងហើយអញ្ចឹងគិតថាអានេះគឺផ្ដល់ភាពងាយស្រួលម្យ៉ាងដែរដែលយើងអាច access ទៅកាន់មនុស្សហើយអាចនឹងមើលឃើញព័ត៌មានផ្សេងទៀតដូចជា Wi-Fi ជាដើមហើយបន្ទាប់មកទៀតគឺមាន payment ដែរដែលយើងអាចភ្ជាប់ជាមួយ AVA ឬក៏ Wing ជាដើមហើយចុងក្រោយនេះគឺយើងអាចដាក់តាក់ទងជាមួយនឹងបណ្ដាញសង្គមរបស់យើងរបស់ហាងយើងឧទាហរណ៍ដូចជា Facebook Telegram ឬក៏ TikTok អីចឹងណាអញ្ចឹងយើងគ្រាន់តែយើងដាក់នៅក្នុងនេះយើង connect ទៅគឺយើងអាចទៅ follow បានថាយើងអាចធ្វើឲ្យអតិថិជនគាត់អាចទៅ follow យើងនៅក្នុងអា social media ដូចជា Facebook TikTok ជាដើមអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាវាចំណេញច្រើនដែរបើសិនជាយើងមើលទៅក្នុងនេះវិញយ៉ាងហើយហើយក៏យើងអាចដាក់ផែនទីលេខទូរស័ព្ទអីផ្សេងផ្សេងហ្នឹងហើយនៅក្នុងហាងរបស់យើងបាទអញ្ចឹងខ្ញុំគិតថាវាម្យ៉ាងដែរទាំង free ទាំងមានមុខងារជាច្រើនដែលយើងអាចដាក់បញ្ចូលទៅក្នុងមនុយ digital របស់យើងអញ្ចឹងយើងគ្រាន់តែរៀបចំ logo ហាងរបស់យើងក៏ដូចជារូបភាពអាហាររបស់យើងឲ្យស្អាតបន្តិចខ្ញុំគិតថាយើងអាចនឹងស្គាល់តែសារល្បងហើយបើសិនជាអ្នកគ្នាចង់សាររបងអ្នកគ្នាអាចចូលទៅក្នុង App Store និង Play Store ហើយ download នៅកម្មវិធីមួយដែលមានឈ្មោះថា Eco App ហើយនៅពេលដែលយើងចូលទៅក្នុង Eco App នេះគឺយើងអាចចូលទៅកន្លែងពាក្យថា account ហើយចូលទៅក្នុងពាក្យថា contact us អញ្ចឹងវានឹងចូលទៅកន្លែង website មួយនេះហើយយើងចូលទៅ scroll ខាងក្រោមយើងចុចពាក្យថា local vendor ដែលគេនឹងឲ្យយើងបំពេញនៅព័ត៌មានក្នុងន័យដែលយើងជាម្ចាស់ហាងមួយហ្នឹងអញ្ចឹងយើងអាចបំពេញព័ត៌មានតាមការណែនាំរបស់គេទៅហើយយើងចុចស្នើសុំតាមការណែនាំបន្តរបស់គេទៅអញ្ចឹងក្រុមការងាររបស់ពួកគាត់នឹងទទួលបានហើយនឹងតាក់ទងមកយើងឬមួយទៀតអ្នកនរគ្នាអាចចូលទៅក្នុង website នេះតែម្ដងដើម្បីបំពេញព័ត៌មាននិងដាក់ពាក្យស្នើសុំឬក៏មួយទៀតគឺអ្នកនរគ្នាអាចតាក់ទងតាមលេខទូរស័ព្ទតែម្ដងអញ្ចឹងក្រុមការងាររបស់ពួកគាត់នឹងចាំក្នុងការផ្ដល់ជាសេវាកម្មទៅកាន់អ្នកនរគ្នាអញ្ចឹងដូចជាអស់ហើយតាក់ទងជាមួយនឹងវីដេអូនៅថ្ងៃនេះអញ្ចឹងបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍អ្នកនរគ្នាអាចតាក់ទងទៅកាន់ EcoAd Bye bye